ចាទស្សនិកជនជាទីមេត្រីសកម្មជនជនជាតិចិនមួយរូបបានស្នើទៅកាន់អង្គការសហប្រជាជាតិនិងសហគមន៍អន្តរជាតិឲ្យគាំទ្រទៅនឹងដំណើរការនយោបាយរបស់ប្រទេសអ៊ីរ៉ាក់ក៏ដូចជាការគាំទ្រទៅនឹងការប្រយុទ្ធប្រឆាំងនឹងអំពើភេរវកម្មនិងជំងឺកូវីដ-19របស់ប្រទេសមួយនេះនេះបើតាមការចេញផ្សាយនៃទីភ្នាក់ងារសារព័ត៌មានចិនស៊ីនហួរដែលបានចេញផ្សាយនៅថ្ងៃទី26ខែសីហាឆ្នាំ2021 បេក្ខជនចិនម្នាក់នៅថ្ងៃពុធសប្តាហ៍នេះបានចម្រាញ់ឲ្យសហគមន៍អន្តរជាតិបន្តគាំទ្រដំណើរការនយោបាយរបស់ប្រទេសអ៊ីរ៉ាក់និងជួយប្រទេសនេះក្នុងការប្រយុទ្ធប្រឆាំងនឹងភេរវកម្មនិងជំងឺឆ្លងរាតត្បាតកូវីដ-19នេះបើយោងតាមការចេញផ្សាយដោយសារព័ត៌មានចិនស៊ិនហួរនៅថ្ងៃព្រហស្បតិ៍ទី21ខែសីហាឆ្នាំ2021លោកជេងស៊ងអ្នកតំណាងរងអចិន្ត្រៃយ៍នៃបេសកកម្មចិនប្រចាំនៅអង្គការសហប្រជាជាតិហៅកាត់ថា UN បានគូបញ្ជាក់ប្រាប់ក្រុមប្រឹក្សាសន្តិសុខដោយសង្ខេបអំពីបេសកកម្មផ្ដល់ជំនួយរបស់ UN សម្រាប់ប្រទេសអ៊ីរ៉ាក់ហៅកាត់ថា UNAMI ថាគណៈការបោះឆ្នោតដែលនឹងប្រព្រឹត្តទៅនៅខែតុលាខាងមុខនេះគឺជាអាទិភាពកំពូលមួយលើរបៀបវារៈនយោបាយនាពេលបច្ចុប្បន្ននិងជាជំហានដ៏សំខាន់មួយឆ្ពោះទៅមុខក្នុងដំណើរផ្លាស់ប្តូរនយោបាយរបស់ប្រទេសអ៊ីរ៉ាក់ក្នុង ការជំរុញដំណើរការនយោបាយក្នុងស្រុករបស់ប្រទេសនេះលោកចេងស្វងបានប្រាប់បន្ថែមថាយើងរីករាយដែលបានឃើញវឌ្ឍនភាពវិជ្ជមានក្នុងការរៀបចំការបោះឆ្នោតយើងគាំទ្រ UN ក្នុងការផ្តល់ជំនួយការបោះឆ្នោតដល់ប្រទេសអ៊ីរ៉ាក់ហើយសង្ឃឹមថា UNAMI នឹងដើរតួនាទីស្ថាបនាក្នុងការធានាឲ្យដំណើរការបោះឆ្នោតនាពេលខាងមុខនេះប្រព្រឹត្តទៅដោយរលូននិងជោគជ័យក្រោមការដឹកនាំរបស់ប្រទេសអ៊ីរ៉ាក់និង ដែលគ្រប់គ្រងដោយប្រទេសអ៊ីរ៉ាក់លោកចេងសុងបានបន្តថាសហគមន៍អន្តរជាតិក៏គួរតែបន្តគាំទ្រប្រទេសអ៊ីរ៉ាក់ក្នុងការប្រយុទ្ធប្រឆាំងភេរវកម្មនិងរក្សាសន្តិសុខនិងស្ថិរភាពជាតិផងដែរចាប់តាំងពីដើមឆ្នាំ2021មកវាមានការកើនឡើងគួរឲ្យកត់សម្គាល់នៅក្នុងការវាយប្រហារភេរវកម្មលើទឹកដីអ៊ីរ៉ាក់ដែលបណ្តាលឲ្យមានមនុស្សស្លាប់និងរងរបួសព្រមទាំងមានការខូចខាតហេដ្ឋារចនាសម្ព័ន្ធយ៉ាងច្រើនទៀតផង
ងការបង្កើនការគ្រប់គ្រងពីសហគមន៍អន្តរជាតិដើម្បីជួយប្រទេសអ៊ីរ៉ាក់ដោះស្រាយបញ្ហាគំរាមកំហែងភេរវកម្មប្រយុទ្ធប្រឆាំងក្រុមភេរវកតដែលនៅសេសសល់និងពន្យាការធ្វើមាតុភូមិនិវត្តរបស់សមាជិកភេរវកតបរទេសកម្មវិធីនេះឧបត្ថម្ភដោយ Food Panda ដឹកជញ្ជូនលើពីអាហារ